ស្រីលង្ការចេញបົດបញ្ជាបង្ការបាញ់ប្រហារនៅនឹងកន្លែងដើម្បីបង្រ្កាបភាពចលាចលស្រីលង្ការបានចេញបញ្ជាការបាញ់ប្រហារនៅនឹងកន្លែងនៅថ្ងៃអង្គារទី10ខែឧសភាក្នុងគោលបំណងបញ្ឈប់ភាពចលាចលមួយថ្ងៃបន្ទាប់ពីប្រជាជាតិដែនកោះនេះត្រូវបានរំជួយដោយអំពើហិង្សានិងកុប្បកម្មដ៏សាហាវដែលមានកងកម្លាំងសន្តិសុខរាប់ពាន់នាក់បានពង្រឹងបម្រាមគូជោក្រសួងការបរទេសបាននិយាយថា ផងកម្លាំងប៉ូលីសត្រូវបានបញ្ជាឲ្យបើកការបាញ់ប្រហារលើជនណាដែលលួចត្របសម្បត្តិសាធារណៈឬបង្កគ្រោះថ្នាក់ដល់អាយុជីវិត កាលពីថ្ងៃចន្ទអ្នកគមត្រូលរដ្ឋាភិបាលបានវិយប្រហាលឺប៉តកោនៅទីក្រុងកូលុំបូដែលតាវ៉ាដោយសន្តិវិធីអស់ជាច្រើនសប្តាហ៍ជុំវិញវិបត្តិសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរនិងទៀមទីឲ្យលោកប្រធាននីតិប្បញ្ញត្តិគូតាបាយារាជាបសាចុះចិញ្ចិញពីដំណែងបន្ទាប់ពីវងប៉តកោបានធ្វើការវិយប្រហាបកវិញនៅទូទាំងប្រទេសរហូតដល់យប់ជ្រៅដោយដុតបំផ្លាញផ្ទះរាប់សិបគណរបស់អ្នកនយោបាយបកកាន់អំណាចនិងព្យាយាមវិយលុកលំនៅឋានផ្លូវការរបស់នាយករដ្ឋមន្ត្រីក្នុងរដ្ឋាភិបាលនេះបលិះបាន 8អ្នកបានបាត់បង់ជីវិតការតវ៉ាបានបន្តកាលពីថ្ងៃអង្គារបើទោះបីជាមានបំ៥គោចរក៏ដោយមនុស្សមួយចំនួនបានចំទាស់ទៅនឹងប័ណ្ណបញ្ជាបាញ់ប្រហារនៅក្នុងកន្លែងហើយព្យាយាមដុតបំផ្លាញអាគារនឹងយានយន្តសន្តិការប្រណិតមួយត្រូវបានគេនិយាយថាជាសាច់ញាតិលោកចារ៉ាបាសាត្រូវបានភ្លឺឆេះកាលពីថ្ងៃអង្គារនៅក្នុងเกมប្រៃទឹកផ្្លៀងសិង្ហរាជាប៉ូលីសឆ្លើយតបវិញដោយការបាញ់កំភ្លើងគំរាមនៅទីតាំងទីដើម្បីបំបែកវងមនុស្សដែលព្យាយាមដុតរថយន្ត mon nih wong manuh ban vi proha nang dot rot yun dae dak police chon khu bomphot roba kolombu mon trai ban ban pramean nang banchun kamlang ban thaem daembei chuoy song kru ake athikarong chon khu luk deha bandu tenakun dae truv ban banchun teu monti ppleam ppleam pantai krai mok truv ban aningan ao cheing mok veng le pini krom patakor ban bat phleu thom tekan akas <coughs> yenathan kolombu daembei khlom me nea dae kontrol amnat roba lok rajapasa dae phcheyem chak cheing pi koh ni ka pas tangket khnie ni mon trum tae ban samlap manuh ponoh ទេប៉ុន្តែតាមទាំងបានបង្ករបូសឆ្នាំលើមនុស្សជាង225នាក់កាលពីថ្ងៃច័ន្ទព្រឹត្តិការណ៍នេះក៏បានធ្វើឲ្យនយោបាយរដ្ឋមន្ត្រីលោកមហិណ្ឌាចារាបាសាលៀលែងពីតំណែងយ៉ាងណាមិញការលៀលែងពីតំណែងរបស់លោកមិនបានជួយពន្លត់កំហឹងរបស់សាធារណជនទេដែលហេតុថាប្អូនប្រុសរបស់លោកនៅតែជាប្រធានទេពតីកាន់អំណាចទាំងអស់រួមទាំងអំណាចនៅក្នុងការបញ្ជាលើកងកម្លាំងសន្តិសុខបាតកកម្មអ្នកឈ្មោះថាចាម៉ាល់ភូវាធីងបានលើកឡើងថាលោករំពឹងថាបាតកកម្មនឹងកើនឡើងម្ដងទៀត ហើយបានប្រដាជ្ញាថាពួកគេនឹងមិនបញ្ចប់ការតវ៉ាទេលុះត្រាតែលោកប្រធាននីតបតីចុះចិញ្ចင်းពីដំណែងបតកោវ័យ25ឆ្នាំរូបនោះបានប្រាប់ AFP ថាប្រជាជនមានការខឹងសម្បារចំពោះការវិប្រហាដែលធ្វើឡើងប្រឆាំងទៅនឹងពួកយើងកាលពីម្សិលមិញយងមានអ្នកស្ម័គ្រចិត្តជាច្រើននាក់នាំយកអាហារនិងទឹកសម្រាប់ពួកយើង